សួស្តីបងប្អូនកសិករទាំងអស់បាទមានបងបងកញ្ចង់ដឹងអំពីផ្សំវិធីផ្សំលហុងច្រើនបាទអញ្ចឹងឯនេះសូមបរោះម្ដងទៀតបាទនេះវិធីផ្សំលហុងបាទគឺយើងចិតវាប្រឆិតអញ្ចឹងទៅបាទរួចហើយយើងធ្វើឈើអាស័យទូចប៉ុណ្្នឹងមកយើងដោតវាឲ្យយើងញាត់វាចូលកដាអញ្ចឹងកុំឲ្យអាសាច់យើងវាវានឹងជាប់គ្នាបាទបងប្អូនដាក់វាឲ្យហើបអញ្ចឹងទៅបាទអាដាមលហុងនេះយើងរើសយកអាដាមលហុងមីដែលវាចេញផ្លែហើយបងប្អូនមិនយកអាឈ្មោលយកអាមេដែលវាចេញផ្លែហើយហ្នឹងបាទហើយយើងយកអាសកៃដូងយើងហ្នឹងអាសកៃដូងអាក្នុងហ្នឹងយើងដាក់កាច់ច្រាំវាឲ្យម៉ត់អញ្ចឹងទៅបាទម៉េចលីអីទេបាទលីតែទឹកហើយច្បាច់វាឲ្យស្ងួតបាទមកក្តាប់ដៃយើងក្តាប់ឲ្យណែនច្បាច់ឲ្យស្ងួតស្ងួតហ្នឹងមកលមុបហ្នឹងវាមានសំណើមលមុបហើយបងប្អូនបាទបាទក្រោយពីយើងវះអញ្ចឹងជ្រាកដើមរួចហើយយើងញាត់អាសៃហើយបាទយើងវះអាថងដែលយើងច្រកសកៃដូងហ្នឹងបាទហើយយើងដាក់ចងផ្អោបវាជាប់ដើមលហុងអញ្ចឹងទៅបាទមានដើមហុងដូចជាចងឲ្យមើលអញ្ចឹងបងប្អូនបាទអាហ្នឹងវាប្រើរយៈពេល15ថ្ងៃទៅ20ថ្ងៃវាចេញឫសហើយបងប្អូនបាទហើយលហុងហ្នឹងវាផ្លែរបូតវាលហុងមេអញ្ចឹងរបូតបណ្ដោយបងប្អូនពូជអាដើមចាស់វាផ្លែមិនអាដែលយើងផ្សាំហ្នឹងវាផ្លែអញ្ចឹងបាទហើយវាឆាប់បានផ្លែទេបងប្អូនបាទហើយយើងមិនអាចដាំគ្រាប់ចំណាយពេលវេលាយូរហើយមិនដឹងថាណាឈ្មោះណាមេទៀតបាទបាទនេះយើងដឹងមកថាវាផ្លែដែរលហុងផ្លែអញ្ចឹងដឹងថាមេហ្មងបងប្អូនបាទហើយទីផ្សាំហ្នឹងស្រួលស្រួលអញ្ចឹងបងប្អូនណាចិត្តប្រឆិតហើយយកអាសៃយើងហ្នឹងញាត់វាទៅវាហៅអញ្ចឹងទៅហើយឬយើងយកដាក់អាសកៃដូងហ្នឹងដាក់ក្នុងថងហើយវាចងផ្អោបអញ្ចឹងបាទចងវាជិតបាទហើយមិនបាច់ស្រោចទឹកទេបងប្អូនបាទរយៈពេល15ទៅ20ថ្ងៃវារឹសវាដុះហើយបាទហើយបាទយើងចង់បានយូរទេបាទ25ឯង25ទៅ1ខែអញ្ចឹងយើងកាត់យកទៅដាំបណ្ដោយបងប្អូនបាទហើយធ្វើដូចគេមកចងវាណែនអញ្ចឹងបាទជ្រើសរើសយកអាលហុងណាដែលវាផ្លែស្រាប់អញ្ចឹងតែយើងដឹងថាវាជាលហុងមេណាបងប្អូនអាដើមចាស់ហ្នឹងវាអត់ខូចទេបាទដល់ពេលយើងកាត់វាហើយយើងដុសខ្នែងឡើងមក3ទៀតបាទដល់3មកយើងផ្សាំវាបន្តបានទៀតបាទអញ្ចឹងយើងដាំបានរបូតបាទអញ្ចឹងអាដើមចាស់វាផ្លែមិនអាដើមដែលយើងផ្សាំអញ្ចឹងវាផ្លែអញ្ចឹងឯងបាទហើយវាអត់ខ្ពស់ទៀតដើមវាទៀបវាចេញផ្លែបាទលឿនហ្មងបាទដូចគេហៅថាអាផ្លែលឿនណាគេធ្វើវាផ្លែលឿនណាបងប្អូនបាទបាទអានេះវិធីផ្សាំលហុងមានតែប៉ុណ្្នឹងឯងបងប្អូនបាទចងហើយទុកវាចោលទៅមិនស្រោចទឹកស្រោចអីវាទេបាទគ្រប់តា5 10ថ្ងៃទៅ20ថ្ងៃអញ្ចឹងទៅឬវាចេញហើយបាទបងប្អូនទុកយូរតិចក៏ដល់មួយខែទៅកាត់ដាំបានហ្មងបាទហើយបើថាយើងចង់ឲ្យល្អកាត់ពីអានឹងហ្នឹងយើងដាក់ថងហ្នឹងផ្សាំវាប្រហែលជា2អាទិត្យទៅទៀតទៅបាទឬវាដុះរឿងច្រើនយើងនេះទៀតដាក់ទៅកាន់តែល្អហ្មងបងប្អូនបាទអានឹងបាទតែបើយើងប្រញាប់ដាំកាត់វាដាំហ្មងក៏បានបាទហើយយើងគេមើលបាទគឺវាមិនខូចទេអាដើមចាស់វាហ្នឹងបាទកាត់វាប៉ាត់ចឹងទៅវាដោះចេញមក3ខ្នែងមកលើទៀតផ្សាំវាបន្តទៀតបាទដើមចាស់ផ្លែមិនអាដើមផ្សាំហ្នឹងយកទៅដាក់ដាំចឹងវាចេញផ្លែអញ្ចឹងបាទហើយយើងបានផលលឿនបាទបាទអរគុណច្រើនសម្រាប់ចំណងបងប្អូនហើយចង់បានមកហើយអរគុណសម្រាប់ការចូលមើលក្នុងពេករបស់ខ្ញុំបាទ